ព្រឹកនេះស្លៀកពាក់ឲ្យបានស្អាតបាតបន្តិចមើលបងដាប្អូនស្រីថ្ងៃបុណ្យកឋិនសាមគ្គីមីងរៀបពុកម៉ែយាយតាមកក្រុមទិសទីក្នុងវត្តមូលមីឮសូរភ្លេងបុរាណគេទាំងឈ្មោះមាទាំងរលកទាំងសាសនាទាំងជាតិស្រីថ្លាខេមរាស្រុកទេសតាមត្រាំបងប្អូនលក់ដូរល្បីល្បាញចំរោះកំសាន្តក្បាច់គុនបុរាណខ្មែរល្បុក្កតោក៏មានទិញមកចាប់រំឆៃយ៉ាំលេងមួយអស់ដៃម្ចាស់បុនទូត្រៃនិស័យតាមសទ្ធាធនធានមើលអ្នកកាន់ក្លោះមុខស្រស់ពេលធ្វើបុណ្យទានអូសតជាស្ពានមកមកទាននៅមានបញ្ញាអួតអីម៉េះធ្វើដូចចេះខ្លួនលើកនេះសងមើលឆ្លើយឲ្យអង្គសួរដោយស្មោះវិស័យសាសនាតើធ្វើបុណ្យកាតនទានបានផលយ៉ាងណាសូមពូនអ្នកវាចាពុំមុសាត្រូវប្រាប់ឲ្យត្រង់ណែពូនអ្នកទាំងអស់គ្នាចេះច្រៀងអាយ៉ៃអត់ហ្នឹងហើយចូលមានទៅស្អីហើយអើយខ្ញុំមិនអំនួតអួតទេណាធ្លាប់លឺយាយតាលោកនិទានខ្ញុំមិនអំនួតអួតទេណាធ្លាប់លឺយាយតាលោកនិទានអ្នកធ្វើកថាពិតជាមានបុណ្យកុសលច្រើនអានិសង្ឃ6ប្រការថ្លាសម្បុរល្អរូបសាច់ខ្ចីសដល់ភពផង6ប្រការថ្លាសម្បុរល្អរូបសាច់ខ្ចីសដល់ភពផងសន្តានកម្ពស់មិនទៀបចំប្លង់បញ្ញាត្រូវត្រង់ចាញ់ចាំស្រាច់កុសលអ្នកសាងមិនខ្លាយគ្លៀងឃ្លាតអនាគតជាតិកើតជាស្ដេចកុសលអ្នកសាងមិនខ្លាយគ្លៀងឃ្លាតអនាគតជាតិកើតជាស្ដេចចិត្តក្រោយបានបួសគុណធម៌សម្រេចកិលេសកិនផ្ដាច់ជួបព្រះពុទ្ធទៀតណា